បាទហ្នឹងហើយសួស្តីបងប្អូនដែលជាម្ចាស់ក្រុមហ៊ុនម្ចាស់សហគ្រាសដែលមានបុគ្គលិកច្រើនច្រើនដែលត្រូវផ្ដល់អាហារថ្ងៃត្រង់ឲ្យគាត់ដើម្បីកាត់បន្ថយការចំណាយទៅលើប្រាក់ខែចុងភៅការទិញគ្រឿងក្រៅទៅផ្សារទិញគ្រឿងក្រៅផងនោះចំណាយអស់ច្រើនឥឡូវនេះភោជនីយដ្ឋានព្រិលលៀបយើងខ្ញុំមានទទួលផ្គត់ផ្គង់អាហារថ្ងៃត្រង់ដល់ចាប់ពី20ឈុតឡើងទៅដោយធានានូវគុណភាពនិងអនាម័យជូននិងបរិមាណសមរម្យហើយក្នុងមួយឈុតនោះតម្លៃវាតែ5500រៀល5500លុយខ្មែរទេហើយក្នុងមួយឈុតនោះមានដូចជាបាយបាយមួយប្រអប់ជាមួយនឹងស្លមួយមុខនិងឆាមួយមុខដូចក្នុងរូបភាពនេះអញ្ចឹងយើងមានបាយមួយប្រអប់ស្លមួយមុខឆាមួយមុខហើយសម្រាប់ម្ហូបយើង update ជារៀងរាល់ថ្ងៃអត់ធ្វើដដែលៗទេហើយទាំងបរិមាណនិងគុណភាពគឺធានាជូនបាទសិនបងប្អូនមានចំណាប់អារម្មណ៍អាចទាក់ទងមកកាន់ប្រលៀបយើងខ្ញុំបានសូមអរគុណ។